OK សួស្តីអ្នកទាំងអស់គ្នាបាទស្វាគមន៍មកកាន់នៅខ្ញុំបាទមីឆុងសាជាថ្មីម្ដងទៀតហើយបាទថ្ងៃនេះយើងអត់បានធ្វើវីដេអូបែបកំប្លែងឬក៏វីដេអូបែប reaction អីទេបាទថ្ងៃនេះគឺយើងមកជុំគ្នាជាមួយនឹងគ្រួសាររបស់ខ្ញុំគឺញ៉ាំសាច់អាំងអ្នកទាំងអស់គ្នាបាទគឺឥឡូវនេះគឺយើងមានគ្រឿងផ្សំគឺច្រើនណាស់អ្នកទាំងអស់គ្នាបាទនេះទៅបំពងអ្នកទាំងអស់គ្នាបាទហើយយើងមានជាមួយនឹងទឹកជ្រលក់បាទទឹកជ្រលក់មានអាចារ្យតូចអាចារ្យធំបាទអាចារ្យធំនេះគឺយើងទុកសម្រាប់ផ្ទេអញ្ចឹងណាអ្នកទាំងអស់គ្នាបាទហើយយើងមានប៊ឺនេះបើយើងសម្រាប់ក្លុកអ្នកទាំងអស់គ្នាអេ បើក្លុកអាំងបាទនេះសាច់របស់យើងបាទពីរនាក់ដាក់10គីឡូលេងហ្នឹងញ៉ាំលេងអត់អីធ្វើនិយាយលេងបងប្អូនបាទហើយធ្វើ1គីឡូជាងតិចតួចទេហើយនេះគឺជាបន្លែបងប្អូនបាទបន្លែរបស់យើងហ្នឹងណាហើយយើងបាច់ទៅថតណាឆ្ងាយបងប្អូនថតនៅចិត្តចិត្តផ្ទះយកទាំងអស់ អូចេះនិយាយដូចមនុស្សហ៎ មកភ្លក់បាទហើយគេហៅថាអីគេរួយត្រីដោតទេដោតលើកចានស្រួលញ៉ាំនេះលើកចាអឺមកអូអស់នេះញ៉ាំមួយខ្ញុំអស់នេះ អីគេលឺពលឺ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 ស្ដាប់បាន